រាធានីត្រីអ៊ុយក្រែន Zelensky ប្រកាសឲ្យកងទ័ពរបស់លោកត្រៀមលក្ខណៈដើម្បីវាយរំដោះយកតំបន់គ្រីមៀត្រឡប់មកវិញគឺយកឲ្យបានពីរុស្ស៊ីថ្លែងទៅកាន់ជនរួមជាតិរបស់អ៊ុយក្រែនកាលពីយប់ថ្ងៃអង្គារលោក Volodymyr Zelensky បានថ្លែងថាកងទ័ពរបស់លោកអដាមសនីរបស់លោកដែលបានជួបប្រជុំលោកជាមួយនឹងលោកកាលពីនៅថ្ងៃទី25តុលានោះពួកគាត់បានសច្ចានៅជាមួយគ្នាថាទៅវាយកតំបន់គ្រីមៀត្រឡប់មកវិញគណៈដែលពួកគាត់ជាអដាមសនីទាំងនោះអះអាងថាពេលនេះកងទ័ពរុស្ស៊ីមានលទ្ធភាពហើយក្នុងការវាយកតំបន់នេះត្រឡប់មកវិញគ្រីមៀជាឧបទ្វីបមួយនៃដែនដីអ៊ុយក្រែនបានបាត់របូតនៅក្នុងឆ្នាំ2014តាមរយៈការបោះឆ្នោតប្រជាមតិផ្ដាច់ខ្លួនដែលកាលនោះធ្វើឡើងដោយសារប្រធានាធិបតីអ៊ុយក្រែនគឺលោកវីកតូយ៉ាណាកូវីចជាអ្នកចុះហត្ថលេខាយល់ព្រមឲ្យមានការបោះឆ្នោតដូចនេះបើទោះជាដឹងថានៅលើតំបន់នោះជនជាតិរុស្ស៊ីរស់នៅមានប្រមាណ 80% ទៅហើយដូចក៏ប្រធានាធិបតីរូបនេះនៅតែយល់ព្រមដូចនេះក្រុមគណៈបកប្រឆាំងនៅពេលនោះបានប្រឆាំងខ្លាំងណាស់ចំពោះលោកវីកតូយ៉ាណាកូវីចដែលយល់ព្រមឲ្យមានការបោះឆ្នោតដូចនេះដោយជាពំរួចទេការដែលរុស្ស៊ីយកទឹកដីគ្រីមៀទៅដាក់ក្នុងឧបសម្ព័ន្ធរបស់ខ្លួនព្រោះតែប្រជាជនរុស្ស៊ីនៅលើទឹកដីតំបន់ឧបទ្វីបគ្រីមៀនោះវាលើសលប់ណាស់ទៅហើយនោះដូច្នេះបានជាប្រធានាធិបតីក្រោយៗទៀតមានលោកវីកតូប៉ារេឆេនកូមានលោកវ៉ូឡូឌីមៀស្លែនស្គីបច្ចុប្បន្ននេះជាដើមបានសច្ចាថាទោះលោកវីកតូយ៉ាណាកូវីចយល់ព្រមប្រគល់ទឹកដីទៅឲ្យរុស្ស៊ីក៏ដោយក៏មិនស្របច្បាប់នោះទេព្រោះมันបានឆ្លងកាត់ឆន្ទៈរបស់ប្រជាជនអ៊ុយក្រែនទាំងអស់នោះទេវាគ្រាន់តែជាសេចក្តីសម្រេចអត្តនោម័តរបស់លោកវីកតូយ៉ាណាកូវីចស្ថិតនៅក្រោមសម្ពាធរបស់លោកពូទីនតែប៉ុណ្ណោះគ្រីមៀជាឧបទ្វីបមួយនៃឈូងសមុទ្រខ្មៅវាមានផ្ទៃដី 27,000 គីឡូម៉ែត្រក្រឡាមានប្រជាជនរស់នៅលើតំបន់នោះគឺជាង2លាន4សែននាក់ប៉ុន្តែ 80% ជាជនជាតិរុស្ស៊ីដែលមករស់នៅតំបន់នោះតាំងពីសម័យសហភាពសូវៀតលោក Volodymyr Zelensky បានថ្លែងទៀតថាយើងមានឱកាសដើម្បីរំដោះគ្រីមៀមកវិញហើយនៅពេលនេះបើដូចនេះយើងត្រូវតែត្រៀមខ្លួនដើម្បីយកតំបន់នេះត្រឡប់មកវិញលោកបានថ្លែងដូចនេះក្រោយពីលោកបានបិទបញ្ចប់កិច្ចប្រជុំជាមួយនឹងអដាមសនីរបស់លោកដែលធ្វើឡើងកាលពីថ្ងៃទី25តុលានោះនៅវិមានប្រធានាធិបតីនៃរដ្ឋធានីគីវលោកបានជួបប្រជុំជាមួយនឹងអដាមសនីរបស់លោកនៅពេលនោះគឺដើម្បីរៀបចំផែនការរំដោះទឹកដីអ៊ុយក្រែនពីរុស្ស៊ីមកវិញហើយនៅក្នុងនោះរបៀបវារៈនៃការយកតំបន់គ្រីមៀត្រឡប់មកវិញក៏ស្ថិតក្នុងចំណោមនៃរបៀបវារៈរបស់កិច្ចប្រជុំនោះដែរប៉ុន្តែការដែលលោក Volodymyr Zelensky ថ្លែងបញ្ជាទៅកាន់កងទ័ពឲ្យត្រៀមលក្ខណៈដើម្បីយកគ្រីមៀត្រឡប់មកវិញនោះគឺស្របពេលដែរមានការប្រជុំមួយនៃការកោះប្រជុំរបស់សភាអន្តរជាតិនៅប្រទេសក្រូអាតហើយនៅក្នុងនោះមានសភារបស់ពួកប្រចាំប្រទេសច្រើនណាស់បានលើកឡើងអំពីតំបន់គ្រីមៀថាតើនៅពេលនេះវាជាទឹកដីរបស់រុស្ស៊ីពិតប្រាកដស្របច្បាប់ដែរឬទីនៅពេលនោះសមាជិកសភារបស់ពួកប្រចាំប្រទេសមានទាំងលោកស្រីប្រធានរដ្ឋសភាសហរដ្ឋអាមេរិក Nancy Pelosi ផងដែរបានប្រកាសថាគ្រីមៀនៅតែស្ថិតនៅក្នុងផែនទីរបស់អ៊ុយក្រែននៅឡើយនោះទីគឺគ្មានអង្គការសហប្រជាជាតិអនុម័តទទួលយកតំបន់នោះជាទឹកដីរបស់រុស្ស៊ីនោះទីសមាជិកសភាជាច្រើនទៀតនៃពួកប្រចាំប្រទេសបានថ្លែងថាឱកាសនៅពេលនេះគឺអ៊ុយក្រែនសំលមមនឹងដណ្ដើមគ្រីមៀនេះត្រឡប់មកវិញបានហើយដូច្នេះហើយបានជាលោក Volodymyr Zelensky ឆក់ឱកាសនេះថ្លែងទៅកាន់អដាមសនីរបស់លោកនៅក្នុងកិច្ចប្រជុំនោះគឺបានប្រាប់ថាការយកគ្រីមៀមកវិញគឺចំកលតិស័កដូចនេះហើយដូច្នេះលោកបានទទូចទៅកាន់ជនរួមជាតិអ៊ុយក្រែនថាឱកាសដែលយើងត្រូវយកគ្រីមៀគឺយកនៅពេលនេះហើយសូមជនរួមជាតិទាំងអស់សាមគ្គីគ្នាបង្ហាញឆន្ទៈរួមគ្នាយកគ្រីមៀត្រឡប់មកវិញលោក Zelensky បានថ្លែងទៀតថានៅពេលលោកថ្លែងទៅកាន់សមាជិកសភាអន្តរជាតិនៃកិច្ចប្រជុំនៅប្រទេសចកជាតិនោះលោកបានថ្លែងថាលោកត្រូវបានគេសួរថាតើទ័ពអ៊ុយក្រែនមានលទ្ធភាពដើម្បីដណ្ដើមយកគ្រីមៀបានមកវិញដែរឬទេលោក Zelensky បានថ្លែងថាពិតណាស់អ៊ុយក្រែនមានលទ្ធភាពហើយនៅពេលនេះតែលទ្ធភាពរបស់អ៊ុយក្រែនយកគ្រីមៀមកវិញនេះក៏វាអាស្រ័យទៅលើពួកប្រចាំប្រទេសនៅពីក្រោយផងដែរ
គឺទាំងស្មារតីទាំងចំនួនយោធាទៀតផងនៅក្នុងចំនួននៃកិច្ចប្រជុំកម្ពុជារបស់ថ្នាក់ដឹកនាំសភាអន្តរជាតិនោះគេសង្ឃឹមឃើញលោកស្រី Nancy Pelosi ប្រធានរដ្ឋសភាសហរដ្ឋអាមេរិកមានស្មារតីស្វាហាប់ស្ទុះស្ទាជាងគេក្នុងការនិយាយយោងទៅដល់តំបន់គ្រីមៀលោកស្រីបានថ្លែងថារដ្ឋការរបស់សហរដ្ឋអាមេរិកគ្រប់ចំនួនទាំងអស់មិនដែលទទួលស្គាល់គ្រីមៀជាទឹកដីអ៊ុយក្រែនម្ដងណានោះទីហើយសូម្បីតែទឹកដីនៃប្រទេសចកជាដែលរុស្ស៊ីយកបានកាលពីឆ្នាំ2008ក៏វាមិនមែនជាទឹកដីរបស់រុស្ស៊ីនោះទេវានៅតែជាទឹកដីរបស់ចកជាតិនោះទេលោកស្រីបានបញ្ជាក់ថាផែនទីពិភពលោកមានចន្លោះថាគ្រីមៀជាស្ថិតនៅក្នុងផែនទីរបស់ពិភពលោកនៅក្រោមផែនទីរបស់រុស្ស៊ីនោះទេការថ្លែងរបស់លោកស្រី Nancy នេះហើយដែលធ្វើឲ្យមេរដ្ឋនាំសភាពិភពលោកជាច្រើនទៀតទោះស្មារតីហើយក៏ចង់ឃើញគ្រីមៀត្រូវអ៊ុយក្រែនយកបានមកវិញឥឡូវនេះកងទ័ពអ៊ុយក្រែនត្រូវបានរៀបការមកថាបានកំពុងតែមានសន្ទុះយ៉ាងខ្លាំងក្នុងការយកតំបន់ខឺសិនដែលជាដែនដីទ្រនាប់ជាប់នឹងតំបន់គ្រីមៀនៅពេលដែលខឺសិនទាំងមូលធ្លាក់នៅក្នុងការគ្រប់គ្រងរបស់កងទ័ពអ៊ុយក្រែនហើយនោះគឺលោកវ៉ូឡូឌីមៀសេឡែនស្គីបានថ្លែងថាកំភ្លើងធំកំភ្លើងត្បាល់ប្រព័ន្ធមីស៊ីលប្រព័ន្ធរ៉ុកកែតទាំងអស់គឺត្រូវងាកក្បាលទៅរកសមរភូមិថ្មីមួយទៀតគឺតំបន់គ្រីមៀនោះហើយនៅក្នុងសេចក្តីថ្លែងការណ៍ទៅកាន់ជនរួមជាតិរបស់អ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡែនស្គីបានថ្លែងថាពិភពលោកនៅពេលនេះគេចង់ឲ្យយើងយកគ្រីមៀត្រឡប់មកវិញលោកបានដាក់ជាសំណួរថាតើយើងជាជាតិសាសន៍អ៊ុយក្រែនត្រូវយកគ្រីមៀត្រឡប់មកវិញនៅពេលនេះឬក៏ចាំពេលដល់ណាទៀតប៉ុន្តែលោកទទូចថាយើងមិនត្រូវអស់ពេលវេលានោះទេឱកាសមានតែម្ដងនេះទេដែលត្រូវយកគ្រីមៀត្រឡប់មកវិញគេនៅចាំបានថានៅពេលដែលប្រធានាធិបតីប៉ូឡូញធ្វើទស្សនកិច្ចទៅទីក្រុងគីវដោយបានជួបប្រធានាធិបតីវ៉ូឡូឌីមៀសេឡែនស្គីនៅពេលនោះគឺលោកបានថ្លែងថានៅពេលណាដែលកងទ័ពអ៊ុយក្រែនយកគ្រីមៀត្រឡប់បានវិញភ្លាមលោកស្ម័គ្រចិត្តធ្វើរដ្ឋដំណើរទៅទស្សនកិច្ចនៅតំបន់គ្រីមៀជាមួយនឹងប្រធានាធិបតីអ៊ុយក្រែនឬជាមួយនឹងមេរដ្ឋនាំផ្សេងៗទៀតរបស់ពួកប្រចាំប្រទេសដើម្បីស្ដែងឲ្យឃើញអំពីការសាមគ្គីរបស់ប្រជាជនអ៊ុយក្រែនយកគ្រីមៀនេះត្រឡប់មកវិញលោកប្រធានាធិបតីប៉ូឡូញបានថ្លែងថាលក្ខណៈមកដល់ហើយដែលកងទ័ពអ៊ុយក្រែនត្រូវសម្លឹងទៅរកគ្រីមៀត្រឡប់មកវិញគឺមិនត្រូវទុកឱកាសឲ្យកន្លងផុតនោះទីរដ្ឋការរបស់លោក Bidenដូចជាអាដាមសេដីមួយចំនួនបានប្រមានថានៅពេលដែលរុស្ស៊ីបាត់បង់ស្មារតីប្រយុទ្ធទ័ពថ្មើរជើងគឺជាឱកាសដែលអ៊ុយក្រែនត្រូវសម្លឹងទៅយកគ្រីមៀឲ្យបានអាដាមសេដីរបស់អាមេរិករួមទាំងអាដាមសេដីមួយចំនួនដែលចូលនិវត្តន៍ក៏ដោយក៏ថាពេលវេលាដែលអ៊ុយក្រែនយកគ្រីមៀគឺនៅពេលនេះហើយមិនបាច់រង់ចាំច្រើនឆ្នាំទៅមុខទៀតនោះទេមានអាដាមសេដីម្នាក់ដែលជាអតីតនាយកចារកម្មរបស់អង់គ្លេស CIA រួមទាំងអាដាមសេនីជូនីវ៉ាត់ធ្លាប់ទទួលបន្ទុកមានបញ្ជាការនៅទ្វីបអឺរ៉ុបនោះលោកបានថ្លែងថាបើអាមេរិកផុងខ្លួននៅលើទឹកដីអ៊ុយក្រែនករណីដែលរុស្ស៊ីរុញឲ្យអាមេរិកធ្លាក់ក្នុងសង្គ្រាមដោយសារតែរុស្ស៊ីឈ្លានពានអ៊ុយក្រែនដំណាក់ការចុងក្រោយនោះគឺអាមេរិកច្បាស់ណាស់ត្រូវតែជួយអ៊ុយក្រែនវាយកគ្រីមៀត្រឡប់មកវិញ